ថ្ងៃទី20ខែកញ្ញាមិនបានស្វែងរកការស្កប់ចិត្តឲ្យបានគ្រប់គ្រាន់គុំឲ្យប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅផែនដីជាកន្លែងដែលមានកន្លាតនិងជ្រេះស៊ីបំផ្លាញហើយចោលទម្លុះប្លន់នោះឡើយត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅឯស្ថានសួគ៌វិញដែលជាកន្លែងគ្មានកន្លាតឬជ្រេះស៊ីបំផ្លាញឡើយក៏គ្មានចោលទម្លុះឬប្លន់ផងព្រះគម្ពីរម៉ាថាយជំពូក6ខ19ដល់ខ20សំឡេងសារដែលចាំបាច់ត្រូវបន្លឺឡើងឮចេញពីផ្ទះរបស់មហាសេដ្ឋីនោះគឺអ្នកមិនជឿព្រះអើយអ្នកមិនអាចដេញតាមការសប្បាយក្នុងលោកីយ៍បានឆ្អែតឆោតទេជួយយើងឈប់ស្វែងរកការស្កប់ចិត្តនៅក្នុងការសប្បាយបន្តិចបន្តួចដែលយើងទទួលបានតែ 2% ហើយក៏ត្រូវស៊ីបំផ្លាញអស់វិញដោយសារការឡើងថ្លៃនិងជ្រេះរបស់សេចក្តីស្លាប់ដែលស៊ីបំផ្លាញតែជួយយើងវិនិយោគជីវិតរបស់យើងទៅលើសន្តិសុខដែលយើងនឹងទទួលបាននៅស្ថានសួគ៌ដែលព្រះទ្រង់បានធានានឹងមានផលចំណេញខ្ពស់ការខ្ជិលខ្ជាជីវិតរបស់យើងទៅលើភាពសុខស្រួលសុវត្ថិភាពនិងភាពសប្បាយរីករាយខាងសម្ភារៈនិយមគឺមិនខុសពីការទម្លាក់លុយចូលទៅក្នុងរន្ធរបស់សត្វកណ្ដុរនោះឡើយតែការវិនិយោគជីវិតរបស់យើងនៅក្នុងកិច្ចការនៃសេចក្តីស្រឡាញ់នាំឲ្យយើងទទួលបានផលចំណេញជាសេចក្តីអំណរដែលប្រសើរបំផុតនិងគ្មានទីបញ្ចប់គឺដោយដែលព្រះយេស៊ូវបានមានបន្ទូលថាចូលលក់របស់ដែលអ្នករាល់គ្នាមានទាំងប៉ុន្មានហើយចែកឲ្យទៅជាទានចូលចូលធ្វើខំដែលមិនចេះចាស់សម្រាប់ខ្លួនជាទ្រព្យដែលមិនចេះអស់នៅឯស្ថានសួគ៌វិញដែលជាស្ថានគ្មានចោលចូលទៅចិត្តឡើយហើយកន្លាតក៏មិនកាត់បំផ្លាញដែរព្រះគម្ពីរលូកាជំពូក12ខ33ព្រះបន្ទូលនេះជាដំណឹងល្អដែលបានប្រាប់យើងឲ្យចូលមករកព្រះគ្រីត្បិតក្នុងព្រះវត្តមានព្រះអង្គមានពេញដោយក្តីអំណរនឹងភាពសប្បាយរីករាយជារៀងរហូតចូលយើងស្វែងរកក្តីអំណរដល់ពិតទាំងអស់គ្នាតាមបែបគ្រីស្ទបរិស័ទបិទព្រះអម្ចាស់មានបន្ទូលថាការស្រឡាញ់នោះមានពរជាងការរស់នៅក្នុងភាពសម្បូរសប្បាយគឺមានពរជាងក្នុងពេលបច្ចុប្បន្ននិងជារៀងរហូត